សួស្តីអ្នកនរគ្នាបាទសួស្តីបងប្អូនបាទយើងបន្តមេរៀនទី1របស់យើងតមកទៀតបាទ Unit 1 Names គឺយើងផ្ដោតទៅលើថ្នាក់ពាក្យប្រភេទទី5គឺ Verb សម្រាប់មេរៀនភាគនេះគឺយើងផ្ដោតទៅលើទម្រង់របស់កិរិយាសព្ទវិញម្ដងបាទនៅភាគមុនខ្ញុំបាននិយាយអំពីប្រភេទនៃកិរិយាសព្ទសម្រាប់ភាគនេះខ្ញុំនិយាយអំពីទម្រង់របស់កិរិយាសព្ទបាទមានន័យថា verb forms បាទទម្រង់របស់កិរិយាសព្ទបាទអញ្ចឹងយើងមើលនៅទីនេះបាទ Verbs usually change their forms to agree with their subjects and tenses ពេលកិរិយាសព្ទជាទូទៅគឺបដូរទម្រង់របស់ពួកវាដើម្បីឲ្យស្របទៅនឹងប្រធានហើយនឹងឲ្យត្រូវទៅតាម tense ហ្នឹងគឺយើងថាកាលហ្នឹងគឺសំដៅទៅលើពេលវេលាដែលរឿងរ៉ាវកើតឡើងបាទពេលវេលាដែលរឿងរ៉ាវកើតឡើងអញ្ចឹងគឺយើងថា tenses កាលអញ្ចឹងកិរិយាសព្ទត្រូវតែបដូរទម្រង់របស់វាអញ្ចឹងតាក់និយាយដល់កិរិយាសព្ទដែលត្រូវតែស្របជាមួយនឹងប្រធានឬក៏ទម្រង់នេះគឺយើងសំដៅទៅលើទម្រង់ទាំង3ដែលកិរិយាសព្ទមានហើយទម្រង់ទាំង3នោះគឺត្រូវបានបែងចែកចេញពីកិរិយាសព្ទពីរប្រភេទគឺកិរិយាសព្ទ regular verbs ហើយនឹងមួយទៀតគឺ irregular verbs ប៉ុន្តែ regular verbs និង irregular verbs នឹងគឺកើតចេញមកតែពី transitive និងពី intransitive verb នឹងឯងអញ្ចឹង regular verbs ហ្នឹងគឺសំដៅទៅលើ verb ទាំងឡាយណាដែលនឹងធ្វើការផ្លាស់ប្ដូរទម្រង់របស់វាឲ្យទៅជាអតីតកាលឬក៏ឲ្យទៅជា past participle គឺដោយការបន្ថែមតែ ed នៅខាងក្រោយតែប៉ុណ្ណោះចំណែក irregular verbs គឺកិរិយាសព្ទប្រែប្រួលហ្នឹងគឺជាកិរិយាសព្ទទាំងឡាយណាដែលប្រែប្រួលទម្រង់របស់ពួកវាហើយនៅក្នុងភាសាអង់គ្លេសកិរិយាសព្ទប្រភេទហ្នឹងមានខ្ទង់300ពាក្យជាងអញ្ចឹងយើងត្រូវទន្ទិញពាក្យទាំង300ហ្នឹងឲ្យបានចាំទៅគឺចប់ហើយចំណែក regular verbs គឺមានច្រើនអនេកអញ្ចឹងហើយយើងពិបាកនៅក្នុងការទន្ទិញឲ្យចាំក៏ប៉ុន្តែបើយើងអាចចាំ irregular verbs បានច្រើនគឺពេលនោះយើងនឹងដឹងថាបើអត់មាននៅក្នុងតារាងរបស់ irregular verbs ទេគឺ verb នោះជា regular verb ហើយបាទនេះគឺជាទម្រង់ទាំង3របស់ regular verbs បាទ irregular verbs ក៏មានទម្រង់បែបអញ្ចឹងដែរបាទអញ្ចឹង basic form ហ្នឹងខ្មែរយើងរៀនតែហៅថា verb ទី1បាទ verb 1អានេះគេហៅ verb 2អានេះគេហៅ verb 3អញ្ចឹងណាបាទភាសាត្រឹមត្រូវរបស់គេហៅថា basic form គេស័ព្ទទម្រង់ដើម past simple សម្រាប់អតីតកាលធម្មតា past participle គឺសម្រាប់ហៅ verb ដែលត្រូវប្រើនៅក្នុងន័យ perfect ឬក៏ passive ជាដើមបាទចឹងយើងមាន base form បាទ base form ហ្នឹងគឺទម្រង់ពីនាយវាមកអញ្ចឹងមានថាអង់គ្លេសហ្នឹងពាក្យហ្នឹងភាសាគេហ្នឹងគេបង្កើតមកគឺអញ្ចឹងនេះទម្រង់ដើមមកគេគឺ original គេហ្នឹងគឺអញ្ចឹងបាទគឺ play ហ្នឹងគឺអញ្ចឹង walk happen clean work bathe wash listen stay work count បាទកិរិយាសព្ទទាំងអស់នេះគឺខ្ញុំយកចេញពីភាគទី1នៃមេរៀន verb ហ្នឹងយកមកបង្ហាញអ្នកនរគ្នាសាជាថ្មីបាទនេះគឺជាកិរិយាសព្ទទម្រង់ដើមគេហៅថា base form ហើយទម្រង់ប្រភេទនេះគឺពេលដែលយើងថែមនិងយើងយកទម្រង់នេះទៅយើងទៅថែម ed មកវាកើតទៅជា past simple ហើយយើងថែមទៅក៏កើតទៅជា past participle ដែរអញ្ចឹងហើយបានគេហៅវាថា regular verbs គឺវាងាយត្រង់ថាយើងគ្រាន់តែថែម ed ទេសម្រាប់អតីតកាលហើយនឹង past participle បាទគ្រាន់តែថែម ed តែប៉ុណ្ណោះដល់ពេលខាងនេះវិញអានេះគឺ base form នេះកាលណាយើងអត់បានដាក់ to នៅពីមុខទេនេះអត់មាន to តែប៉ុណ្ណឹងទេគឺយើងហៅថា base form ឬក៏យើងហៅមួយយ៉ាងទៀតថា bare infinitive ប៉ុន្តែបើយើងចង់ឲ្យវាទៅជា to infinitive គឺយើងគ្រាន់តែដាក់ to នៅពីមុខមក to play to walk to happen to clean to work to bathe to wash to listen to stay to work to countវាកើតទៅជា to infinitive បាទក្នុងករណីនេះគឺគេហៅវាថា to infinitive បាទគឺមានន័យអញ្ចឹងដល់ពេលវាបែបនេះគឺគេហៅវាថា bare infinitive បាទចងចាំថាអត់មាន to គឺគេហៅវាថា bare infinitive បើវាមាន to ដឹកមុខគេហៅវាថា to infinitive ដល់ពេលក្នុងករណីដែលវាត្រូវបានបន្ថែម s ឬក៏ es អីចឹងនៅក្នុងករណីនេះគេលេងហៅវាថាជា bare infinitive ឬក៏ហៅវាថាជា to infinitive គឺគេឈប់ហៅវាអញ្ចឹងហើយគេមិនអាចហៅវាថាជា to infinitive ឬក៏ជា bare infinitive បានទៀតទេម្ដងនេះគេហៅវាថា finite verbs គឺជា verb ដែលត្រូវប្រើជាមួយនឹង
ប្រធានឯកវចនៈឬក៏ពហុវចនៈទៅតាមទម្រង់នៃកិរិយាសព្ទដែលបានថែមនេះកាលណាយើងថែម s អញ្ចឹងគឺគេប្រើតែជាមួយនឹង third person singular subject in positive sentence in present simple អញ្ចឹងនៅក្នុងកាលបច្ចុប្បន្នកាលធម្មតាហើយប្រធាននោះគឺមានតែម្នាក់អញ្ចឹងគឺយើងយកកិរិយាសព្ទដែលបន្ថែម s ឬគឺ es នេះយកទៅប្រើតែម្ដងហើយប្រើតែក្នុងល្បះណាដែលជាល្បះស្របមានន័យថាល្បះនោះមិនត្រូវមានពាក្យ not នៅក្នុងនឹងជាដាច់ខាតបាទអញ្ចឹងគេលេងហៅវាថាជា bear ឬក៏ហៅវាថាជា to ទៀតហើយដោយសារតែវាត្រូវបានបន្ថែម s ឬក៏ es ហើយគេហៅវាថា finite verbs គឺវានឹងកើតទៅជាទម្រង់ subject verb agreement សម្រាប់ប្រើជាមួយប្រធានហើយបាទអញ្ចឹងយើងត្រូវស្គាល់ទម្រង់របស់ verb បើសិនជាវាអត់ថែមអីទេបើវាអត់ថែមអីទេបែបនេះវាអត់មានថែម to ថែមអីទេគឺជា bare infinitive បើសិនជាវាមាន to ដាក់មុខអញ្ចេះហើយអត់ត្រូវបានបន្ថែម s អីចឹងទេអញ្ចឹងគេហៅវាថា to infinitive បាទហ្នឹងគឺសំខាន់យើងត្រូវយល់ដឹងហើយជាមួយនឹង base form ហ្នឹងគឺយើងអាចថែម ing អញ្ចេះបានទៀតបាទកាលណាយើងថែម ing អញ្ចឹងគឺចេតនារបស់គេគឺគេទុកប្រើសម្រាប់ឲ្យវាដើរតួជា adjective ឬក៏ប្រើសម្រាប់និយាយអំពីកាលកំពុងបន្តបាទ continuous tenses កាលកំពុងបន្តពាក្យថាកាលកំពុងបន្តនេះមិនមែនសំដៅតែទៅលើ present continuous នោះទេបាទឲ្យតែកាលកំពុងបន្តអាចជា present continuous past continuous present perfect continuous future continuous future perfect continuous continuous infinitive ក៏បានដែរបាទអញ្ចឹងឲ្យតែថែម ing អញ្ចឹង verb ដែលមាន ing បែបអញ្ចេះនេះគេហៅវាថា present participle ឬក៏គេហៅវាថា gerund ហើយចងចាំថាការថែម ing ការថែម s ថែម es អីហ្នឹងបើគឺគេថែមបានតែទៅលើ base form នេះទេมันអាចទេជាមួយនឹង past simple ឬក៏ past participle គ្មានទេការថែម s ឬក៏ es នៅទីនេះហើយក៏អត់មានដែលគេដាក់ to នៅពីមុខពួកនេះហើយក៏អត់មានដែលការបន្ថែម ing នៅពីក្រោយនៃ past simple ឬក៏ past participle គឺ we do not do that យើងមិនអាចធ្វើបានទេជាមួយនឹងខាងនេះតែយើងធ្វើបានតែជាមួយនឹងទម្រង់កិរិយាសព្ទដើមបាទនេះគឺជាវីដេអូដែលខ្ញុំចង់ focus ទៅលើទម្រង់របស់កិរិយាសព្ទដែលអ្នកត្រូវដឹងគឺ time ing គេទុកប្រើសម្រាប់និយាយអំពីការកំពុងបន្តឬក៏ដោយដើរតួជា adjective ហើយឈ្មោះវាគេហៅថា present participle ឬក៏ជា gerund បាទកាលណាយើងថែម s ឬក៏ es គេហៅវាថា finite verbs ប្រើសម្រាប់ subject verb agreement ដល់ពេលបើយើងដាក់ to នៅពីមុខមកហើយអានេះមិនត្រូវបានបន្ថែមទេគេនឹងហៅវាថា to infinitive ហើយបើសិនអត់មាន to ទេហើយអានេះក៏អត់បន្ថែមដែរហើយ ses ក៏មិនត្រូវបានបន្ថែមដែរក៏មិនត្រូវបានបន្ថែមដែរគេហៅវាថា bare infinitive បាទសម្រាប់វីដេអូភាគនេះនិយាយទាក់ទងនឹងទម្រង់របស់កិរិយាសព្ទគឺមានប៉ុណ្ណឹងបាទ